អូចោខ្ញុំមកបិភ្នំពេញមកសើចស្ញាញ់មកភ្នំពេញមកសំហងដែតអូចោខ្ញុំមកបិភ្នំពេញខ្ញុំមកសើចស្ញាញ់នៅសំណងដែតចង់ជួបកាត់សខីមនាងផោមប្រែតដាក់នៅសំរងដែតសុយគ្រប់លោកអើយហើយវិញហើយវិញអូនឃើញឈ្នះឈ្នះមើលកុំមកចង់មេញនិយាយឲ្យស្រីនឹងចង់ចង់មេញនិយាយស្រីអូយនាងហើយនាងគាត់នឹងគាត់មិនមែនជាតិខ្មែរគាត់និយាយគ្មានមូលហេតុទេគាត់និយាយផោមនាងត្រែត្រែអូយអាប៉ែនឹងគាត់នឹងលោកងាប់ហើយអីណែនាយអើយនាយវងដើកំធើស្លើស្លើដាក់ខាត់សុខឃីមព្រោះខ្លួនគេគេនៅកំមុំអ្នកឯងកុំចង់ងៃមើងងាយស្រីខ្លួននៃគេនេះសាប់ថ្ងៃលោកអើយកូនគេមិនទាន់មានប្តីម្ដងនៅទេអ្នកប្រងៃថ្លៃងប់ហើយចង់មកចឹងអេអីឡូវពេលនេះខ្ញុំមិនមែនឆ្កែសូមជម្រាបម៉ែឲ្យដឹងប្រាប់ថយទៅម៉ែអើយអ្នកឯងទាំងអស់គ្នាកុំចង់មើលងាយពួកខ្ញុំព្រោះពួកខ្ញុំមកជួបសណ្ដានចាចំម៉ៃគ្នាចំម៉ៃប្រានលោកឯងក្នុងវត្តសំរងអណ្ដែងខ្ញុំដឹងច្បាស់ថាអ្នកខាត់សុខីម៉ែខ្ញុំឈ្មោះអ៊ីមដឹងប្រកបអូឈ្មោះអ៊ីមមិនដឹងអីឡូវខ្ញុំខឹងខ្ញុំដាក់កំណត់ខ្ញុំចង់គាត់ទេនាងពីរជើងគួតទេជាប់គុកលេងឲ្យត្រឹមត្រូវអីនាងកំឡងមួយម៉ាត់ត្រង់នឹងអឺនកនយើងហើយយ៉ាមួយម៉ាត់ត្រង់នឹងកនយើងអាម៉េចកំដោះកបាច់នីកឆាយលេងឲ្យត្រឹមត្រូវអីអ្នកវងដើណាក៏មើងងាយខ្ញុំមិនជាកូនខ្មែរលេងមកឲ្យជាហោហែលោកឯងថៃអូវ៉ៃរ៉ាន់កុំមកលេងនិយាយឲ្យផលលោកឯងកុំមកលេងប្រកាន់នៃលោកសថៃអូរ៉ាន់គួរតែដោះឈ្មោះថាសថៃថោកចាំតែថោកឲ្យនាងឲ្យទេអ្នកអមឲ្យជួលខ្ញុំជាង20ខែជួលទាំងអើឲ្យជួលទាំងម៉ែខាត់សខីមិនមកជាងទៀតស្អប់មនុស្សប្រុសណាប៉ិនអំនួតបូកែខាងភូតទីគូតឡើងតយអូបើយកធ្វើប្តីឲ្យពិតជាសយមនុស្សគូតតយក្បាលដូចណាទុកអូជាជាអូខាងអារ៉ាប៊ីខាងអារ៉ាប៊ីមនាងឯងឯណេះថាគូតតយអូខាងអារ៉ាប៊ីមនខ្ញុំមិនឆ្លើយដាក់គូតមនាងឯងអីអេអូខាងអារ៉ាប៊ីអូអូយអត់ទៅចឹងអីអត់ទៅបាក់ជក់គេមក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 នេះមកស្រីភេទមកមកអត់ច្រៀងច្រៀងងាប់បាយស្រីអីក៏រមពេញជើងចឹងហ៎អូយស្រីណាអត់រមមិនចង្អែងងាប់បាយរមគ្លៀករមចងផ្កាចប៉ាបានធម្មតាទេឲ្យវាដុសវែងខ្លះទៅចាអូច្រៀងច្រៀងឲ្យសុំសុំភ្លេងភ្លេងធម្មតាខ្ញុំស្រីបរិសុទ្ធមិនដែលបាត់អញធម្មតាអូនជាស្រីបងជាប្រាំងមិនដឹងបាត់សើមបាត់សើមបាត់ហួយ៉ាខ្ញុំឈប់ជ្រៀងហើយជ្រៀងមួយម៉ាត់ណាជ្រៀងហើយបាត់អីវិញចង់ជ្រៀងបាត់អីផ្សេងខ្ញុំមកជ្រៀងបាត់អីផ្សេងចាចាអូយខ្ញុំច្រៀងអាយ៉ៃហ្មងប្រពៃណីខ្មែរយើងចាអូយនឹកប្តីតាំងអាយុ18ឆ្នាំមកប្តី40គត់អត់តែប្តីអាយុ40ហើយណាគេសួរអាភ្លេងប្រាប់គេធម្មតាខ្ញុំជាស្រីបរិសុទ្ធមិនដែលបានអត់មួយប្រុសប្រុសហេមិនទៅអត់មួយប្រុសប្រុសហ្មងអូយអ
ត់មើលអត់កប៉ោងធម្មតាខ្ញុំស្រីដល់បរិសិទ្ធមិនដែលបាត់បង្រត់ជាមួយប្រងប្រងបើដាំបាយស៊ីខ្ញុំប្រើអស់ឯដុតច្រឡងជំនួសភេងកាតបានហើយបានហើយឥឡូវចេះនៅវាមាន